បងប្រាជាពីលៀងត្រូវទៀងស្ដាប់ជាញញស្មារតីគុណនៃអាណាបងរាសំយកថ្ងៃប្រយ័ន្នខ្លួនបងប្អូនកុំបាក់ចូលចិត្តសិនមិនស្រី